សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំហើយក៏សូមអរគុណច្រើនដែលបានចូលមកទស្សនាឥឡូវនេះពួកយើងកំពុងតែចូលសួនដំណាំដើម្បីកាត់បន្លែប្លុកយកមកស្លគឺថ្ងៃមុនបានត្រីប៉លីសមួយហ្នឹងហើយក៏នៅសល់សាច់វាខ្លះចឹងហើយគិតចង់ធ្វើសម្លមួយជូរស្រែជាមួយនឹងក្តាតដែលដាំនៅក្រោយផ្ទះស្រស់ថ្មីគ្មានជាតិគីមីអ្វីទេក្តាតឆ្នាំនេះដោះល្អដល់ហើយលឹងណែនហ្មងមើលមិនត្រឹមតែប៉ុណ្្នឹងទេកូនវាអាខ្លះរៀលទៅដោះនៅនោះមែនទេរៀលវាសល់មើមអូវាសល់មើមចាហូបវាណាវាបិទវិញឃើញទេមើលឲ្យកូននេះស្ញេះទៀតខាងនេះហើយមើលនេះខាងក្នុងនេះអូយច្រើនទៅក្តាតស្រួលដាំឲ្យទៅបានគុំរបស់វាដាក់ទៅរៀលសុំគេមកតាកូនមួយទៅនេះសុំកូនមួយទៅនេះមិនដាក់យ៉ាហើយក្តាតនេះនិយាយទៅពូជវាគឺខ្ញុំបានតាំងពីនៅ San Leandro ហើយមើលឆ្នាំដូច2012 2013ហើយក្រោយមកយើងរើផ្ទះមួយកន្លែងពីរកន្លែងដែរបានពូជបានតាំងមកគូទៅចៅពូជហ្នឹងមកមិនច្រើនមិនឃើញវារៀលទៅណៃណាព្រោះអីក្តាតវាជាលក្ខណៈមើមមកអញ្ចឹងយើងដាំទៅបើសិនជាត្រូវកន្លែងដាំតែម្ដងហើយដាំខោមកដាំឯងខោតាមដីទៅយ៉ាហើយអ្នកទាំងអស់គ្នាបានទស្សនាវីដេអូចាស់របស់ខ្ញុំហើយពេលខែស្អីគេខែស្លឹកឈើវាលាស់អីចឹងណាយើងកាត់អាលួយហ្នឹងចេញអស់ទៅឲ្យកងើទៅរួចហើយវាដោះចេញថ្មីនេះអាមួយធំពីស្លឹកនេះធំតវាក៏ទូចទេទូចវាតាមហែកណាស្លឹកធំដូចផ្កាឈូកចឹងមើល Mommy just bone It's actually bone bone ទូចទៅធំនឹង bone ធំហើយមកទៅខាងនោះអត់សូវនេះអត់សូវខាងនេះធំខាងមុខអាក្រៅអត់សូវចំថែមដីទៀតចឹងឥឡូវហ្នឹងយើងកាត់បានមួយឆ្នាំងសម្លហើយឥឡូវទៅកាត់ប្រអមម្ដងនេះណែធុងប្រអមរបស់ខ្ញុំអ្នកទាំងអស់គ្នាឃើញទេឥឡូវហ្នឹងវាដោះល្អមែនទែនហើយចេញកូនមកទូចនៅធៀងវាទៀតចឹងហើយឥឡូវយើងកាត់ប្រើបានហើយព្រោះប្រចាំច្រើនជាងហ្នឹងប្រើអត់អស់ទេហើយឈ្ងុយណាមកអមដែលដាំខ្លួនឯងទោះបីយើងយកពូជវាមកពីផ្សារក៏ដោយព្រោះនៅផ្សារប្រហែលជាគេកាត់ទុកយូរដល់ចឹងហើយវាអត់សូវឈ្ងុយទេឃើញនេះកូនវាដោះមកបន្តចឹងហើយចំណេញមកអមទិញមកពីផ្សារមួយស្បោង$1 $2 តែឥឡូវយើងដាំទៅបានប្រើបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់រៀនដាំម្អមឲ្យបានល្អដូចខ្ញុំគឺអាចទៅមើលក្នុង Channel របស់ខ្ញុំបានខ្ញុំបង្ហាញពីការទិញពីការត្រាំទឹកពីការដោតដាំហើយនឹងលទ្ធផល
นี่มาเรียบเราติงเมาไงมุนติงหยาติปีเราทมทอดบันไปไหนให้เมื่อเตอร์ลึกนี่อัดงบดูหยาซามุนได้สงสัยปุ๋ยยังติงไปเวียนเราตุดไปก็เหมือนดังจังเราปุ๋ยยังจับโยสลักเวคลักละนำไปบองจุ่มวยนั่งมาอ้อมมันตอนเมียนประมาณนี้ปันไตยังปลาติ๊กเตอร์ไอ้บานมือชนัง To start the off near Swatotung channel. Today, Mommy got fruit. I will not yum. Mình cùng bún. See, stone. Mana, cùng bún. Mana, mình pia. And then, mưa tè. Rồi ta Mommy cắt ba cắt si chọn bay được ni apply here ni apply and ni leave โอเคแล้วใบรวยรอหายโดยในตัวนี้เคยจังคือเมียนกระดาษเมียนสลักมาเรียบเราติดตัวเมียนหมอมสระให้นางมาเตะสไตล์เจียบรรลัยđểใบมาไปกรอยเตี้ยต่างอ้อให้ปงปีกรอบนึงก็บานมาปีมันกรอยเตี้ยได้ก็บรรไตเหมือนโยมาเทอสำรองมาจู้นะก็น่าปรึกไม่เยอะบานเป็นนังสันไทยเป็นเอาปงเตี้ยខ្ញុំចាប់ផ្ដើមស្លដោយការដាំទឹកឲ្យពុះរួចហើយក៏បង់អំបិលបន្តិចក្រោយមកក៏ដាក់ត្រីនឹងស្ងោរវាមួយសន្ទុះសិនគឺខ្ញុំធ្វើបែបនេះដើម្បីឲ្យកាត់ឆ្អាបហើយនឹងដូចថាលាងកំអែដែលនៅសល់នឹងសកាបន្តិចបន្តួចហ្នឹងណាក្រោយមកក៏ស្រង់វាចេញហើយដាក់ទុកមួយឡែកសិនគ្រឿងផ្សំបន្តទៀតគឺមានដូចជាប្រហុកហើយនេះគឺជាម៉ាករបស់វាដែលខ្ញុំចូលចិត្តប្រើព្រោះអីវាជាប្រហុកសាច់ងាយស្រួលមានម្សៅអំពិលម៉ត់ហើយនឹងជីដែលថាបេះមកពីក្រោយផ្ទះហ្នឹងដូចជាម្អមម្រះព្រៅហើយនឹងម្ទេសពី3គ្រាប់រួចហើយក៏មានក្តាតផងដែរដែលបានលាងសម្អាតហើយក៏ចិតជាដុំតូចក្រោយពីស្រង់ត្រីនឹងចេញរួចហើយខ្ញុំក៏បានលាងឆ្នាំងសម្អាតជាស្រេចហើយក៏ថែមទឹកហើយនឹងដាំឲ្យពុះរួចហើយក៏បង់រំដេង 2-3 ប្រទេសទៅណាចាំឲ្យម្ដេងហ្នឹងវាចេញជាតិបន្តិចក្រោយមកក៏បង់ប្រហុកហើយប្រហុកនេះគឺយើងប្រើតាមការគួរទៅព្រោះថាអ្នកខ្លះគេចូលចិត្តឬថារសជាតិប្រហុកក្រាស់បន្តិចអ្នកខ្លះទៀតគឺអត់សូវចូលចិត្តរសជាតិប្រហុកទេចឹងហើយយើងដាក់បន្តិចក៏បានឬក៏មិនដាក់ក៏បានដែរតាមតែការចូលចិត្តតម្រូវទៅលើអ្នកញ៉ាំទេក្រោយពីការបង់ប្រហុកមកស្ទុះរួចហើយយើងក៏ដាក់អាត្រីដែលបានស្ងោរពីមុនហ្នឹងដាក់ចូលទៅវិញហើយតិចនិចដើម្បីកុំឲ្យត្រីហ្នឹងវាបែកពេញទៅនឹងគឺយើងដាក់ហើយយើងកុំឲ្យដូចថារើវាទៅវិញទៅមកច្រើនពេកពេលណាដែលត្រីនឹងវាឆ្អិនដូចថា 90% ហើយគឺអាចបង់គ្រឿងបន្តទៀត
មានដូចជាក្តារជាដើមហើយបើសិនជាអ្នកទាំងអស់គ្នាប្រើបន្លែផ្សេងទៀតគឺអាចដូចថាលៃលោកទៅតាមហ្នឹងណាបើសិនជាបន្លែហ្នឹងវាក្រាស់យើងដាក់មុនទៅរីឯបន្លែដែលថាឆាប់ឆ្អិនចាំយើងដាក់ពេលក្រោយក្រោយមកក៏ថែមគ្រឿងផ្សំដូចជាស្ករហើយនិងម្សៅម្ជូរមាត់នឹងខ្ញុំចូលចិត្តដាក់ម្សៅម្ជូរមាត់នឹងមុនដោយសារវាមានរសជាតិប្រៃខ្លះៗហើយតែពេលយើងដាក់ហើយចាំធ្វើការភ្លក់បើសិនជាខ្វះជាតិប្រៃទៀតគឺអាចថែមទឹកត្រីបានបន្ទាប់ពីភ្លក់ហើយឃើញថារសជាតិនឹងគឺថាល្មមដែលយើងចូលចិត្តហើយគឺយើងត្រូវបង់ម្អមហើយនិងម្រះព្រៅហើយបើសិនជាដាក់ម្ទេសគឺដាក់ក្នុងពេលនេះក៏បានឬក៏ដាក់នៅក្នុងចានកូនទឹកត្រីក៏បានដែរផ្លែហ្នឹងគឺថាវាមានចកោមហើយវាមានអាទូក្នុងនេះដូចជាដើមគ្នាតែដល់ហ្នឹងមានគ្រប់ខ្នាតមានអាធំផងមានអាតូចផងហើយមានអាតូចជាងគេដូចជាមានដែរចឹងហើយដើម្បីឲ្យវារូបរាងល្អកុំឲ្យវាពីជ្រេកគ្នាហើយដណ្ដើមវ៉ៃទៅនេះណាគឺខ្ញុំឲ្យទីខាងអូខេឥឡូវសម្លម្ជូរស្រែកជាមួយនឹងក្តាតដែលដាំមកពីក្រោយផ្ទះហ្នឹងគឺរួចរាល់អស់ហើយបានមួយឆ្នាំសាច់ច្រើនចឹងស្រួលញ៉ាំអ្នកខ្លះគេចូលចិត្តស្លជាមួយនឹងក្បាលត្រីខ្ញុំអត់ចូលចិត្តដោយសារយើងញ៉ាំទៅយើងអង្គុយបេះវាឆ្អឹងច្រើនណាបាទអានេះគឺសាច់វាច្រើនហ្មងឃើញណាស្រួលញ៉ាំសាច់វាក្រាស់យ៉ាស្រួលញ៉ាំពូបន្ទុកពងល្អបាទសម្រាប់ចេញច្បាច់វាបែកស្លម្ជូរពងត្រីបាយថ្ងៃត្រង់ក៏បានកន្លងផុតទៅចឹងឥឡូវហ្នឹងដល់ម៉ោងបាយល្ងាចហើយខ្ញុំចេញមកក្រៅផ្ទះទៅក៏ឃើញថាជីវ៉ាន់ស៊ុយហើយនឹងស្លឹកខ្ទឹមរបស់ខ្ញុំហ្នឹងគឺវាលូតលាស់បានល្អអាខ្លះហ្នឹងចង់ចេញផ្កាទៀតផងនេះដូច្នេះហើយឥឡូវនឹកឃើញមុខម្ហូបមួយទៀតហើយនេះក៏ជាគ្រឿងផ្សំមួយដែរដែលជំរុញឲ្យខ្ញុំធ្វើមុខម្ហូបមួយនេះចង់ផ្កានេះតអត់ប្រើអត់តន់នឹងចាស់ផ្កាលេងប្រើប្រាស់បានហើយនឹងហើយមុខម្ហូបនោះគឺជាឡាបសាច់ជ្រូកថ្ងៃនេះអត់មានបន្លែត្រៀមសម្រាប់ផ្ទាប់ទេចឹងហើយឃើញថាសាឡាត់នេះស្លឹកធំល្អកាត់បេះមកពី3ស្លឹកដើម្បីយកមកផ្ទាប់ញ៉ាំរួចរាល់មួយពេលឆ្នាំនេះអត់បានដាំត្រសក់
đam đai từ sọ môi bậc phết bên ta lỡ viêm sâu khơi đó hú mà con sẽ đẩy hào lòng tàu nhau mẹ đỏ trái nữa ឃើញទេមកមុខតិចបានមកហូបមួយចានទៀតបាត់ស្រស់ល្អឈ្ងុយខ្លាំងមែនទែនដាំខ្លួនឯងកាត់ភ្លាមប្រើភ្លាមអញ្ចឹងណាចឹងឥឡូវខ្ញុំនឹងផ្សំគ្រឿងធ្វើឡាបសាច់ជ្រូកសិនអូខេឥឡូវឡាបរបស់ខ្ញុំរួចរាល់អស់ហើយខៀវច្រើនណាស់នេះសិតតែជីសិតតែសាឡាត់ទៅអត់មានបន្លែអ្វីផ្សេងផ្ទាប់ទេល្ងាចនេះឡាបសម័យកូវីដ គឺបែបហ្នឹងឯងមានអីប្រើហ្នឹងអ្នកទាំងអស់គ្នាមើលតែមួយព្រិចភ្នែកសោះឥឡូវពួកយើងញ៉ាំបាយហើយបាត់ហើយឥឡូវហ្នឹងខ្ញុំកំពុងសម្លឹងកន្លែងខ្លោងចូលសួនដំណាំរបស់ខ្ញុំនេះគឺតាំងពីធ្វើមកនិយាយហើយនិយាយទៀតថានឹងគឺថាឆ្លាក់អក្សរឬក៏ clear ឬក៏អ្វីមួយយ៉ាងនៅកន្លែងខ្លោងចូលនេះហ៎ចេះតែរវល់ចេះតែមិនមានពេលចេះតែក្តៅអញ្ចឹងល្ងាចនេះសម្រាប់ចិត្តចាប់ផ្ដើមមក writing pencil, not a coloring. You like to? Not color? Nè tụi ông kia khơi tế tiệp bà răng bì plái tích cho lắm thà mau bị đau nhầm tự cho ở toàn này chẳng hỏi không bê để dương chăm ơi đau nhưng vì miền plái ơi pluột ở lấu dương tinh kê sần cứ tinh mau bị xa super king hay bì plái đi pin đọc real pin đọc đô la cho lắm nằm đây cái pra đô la hay cái thằng pound so lỡ ở đây còn cắt sạt vào mờ sân tôm có tôm một tí tiệm đi là một bán này lấy là một tiếng nó crop No crop. The crop is inside. The crop is inside. See? oh crop big nào mở Không ngừng. See? Is it inside? là ly nhâm tí nhâm chờ Nhâm tịch. còn đấy Yeah. cái ít hởn nữa này nhâm mà chết nó ly chết đầm tục crop ở đâu lượng muốn tục mà nó hay ở đó ở đâu của ấy thay trẻ này Mai tục tiệt. Here. The crop tiệt. anh chừng thế mình tiếng nằm chờ nắng hơi chớn cam giờ cam chơi cam đi phá cũng ai lại ngay vậy đi xuống តាមដែលខ្ញុំស្មានណាគឺទៀបនេះវាពូជខុសពីទៀបដែលខ្ញុំភ្លក់ពីដើមខ្ញុំឆ្នាំមុនតែប្រហែលជាពូជដែលខ្ញុំតំដាំពីដើមអានឹងប្រហែលទៅណាព្រោះអីកាឡាវារៀងដូចជាកលាក់ចេះព្រោះទៀបបារាំងខ្លះកាឡាវាគឺរលោងហ្មងចឹងវាខុសគ្នាហើយពេលលក់គេអត់ដាក់ពូជទេចឹងសុំភ្លក់មួយសិនមួយមកផោនខ្លាំងទៅតើ tôi không việc đam chứ mà chứ ngồi ôm đi ôm anh đi chụp em ថតអនឡាញ tôi chẳng on ផ្អែមតែអត់ក្អប់ទេ bởi vì ôm ôm
là phảiแต่em chanh nha bỏ bon sầm bồ nó lòng bịch Nhâm ơi. nấu rồi nóng đi trong hụt chứa vậy hả không phải việc này còn mở TV đó vậy ba tình mà tập pi ấy con mà chân hạt bàn này là nhầm gì thay giờ nữa nghe cái nhắm giờ thay giờ vô lui tinh thay giờ như vậy khóc đã mình đặt những món đi lại khi mười độ đọt mình đi là nào đi cái dùng thì sẽ dùng châu tua muốn khám cái phía trụ giờ cái liền ngay sân ạ Đúng không? lạ nè lên sân ạ Cho nhâm chẹp. cái liền ngay sân tao liền ngay sân lên cô tặng lại promo nó lên đâu chết môi chơi tao có y lại nhau không bán pluộng anh ấy toàn tôm nâu rừng rất là ănอันนี้ช่วยยำเชียงติบสวัสดิ์ปุ๋ยกรอบติดสัจจรติบสวัสดิ์ทำมามัดเต้าก่อนนะเจาะกรอบแล้วมันกระดับไป ông lấy đâm kia bánเจาะกรอบจริงก่อน Hey mommy. มัม Mommy quặp. มันมีกรอบแต่ไอ้ đằng Nè. tốt cái này đi có chơi lớn nhá Cậu này trên tay. ដល់ម៉ោងបាយទៀតហើយអ្នកទាំងអស់គ្នាមកហូបសម័យកូវីដមានតែប៉ុណ្្នឹងទេថ្ងៃនេះឆាក្តៅគល់លក្រីស្លឹកក្រូចសើចសាប៊ូហើយក៏ប្រើទៅquan sớm ទៅសាច់ជ្រូកណា ថ្ងៃនេះអត់មានម្រះព្រៅស្រស់ទៀតអត់បានទិញទៅផ្សារអញ្ចឹងហើយប្រើម្រះព្រៅតែខ្ញុំបានខ្លះទេតាំងពីឆ្នាំមុនណារួចរាល់រួចរាល់ហើយមួយចានធំហ្មងឆាក្តៅគល់ស្លឹកគ្រៃស្លឹកក្រូចសើចម្ទេសហើយនិងម្រះព្រៅអូហូមើលហើយដូចថាលេបទឹកមាត់ក្អឿកហ្មង មិនដែរអ្នកទាំងអស់គ្នាទំនងឬអត់ឃើញទេមហូបសម័យកូវីដក្រៀមក្រោះបែបហ្នឹងឯងមានអីធ្វើនឹងព្រោះឲ្យបានត្រៀមទុកអានេះខ្ញុំប្រើឆ្អឹងជំនីជ្រូកតែយើងក៏អាចប្រើសាច់មាន់អីក៏បានដែរអូយឃ្លាណាសំញ៉ាំសិនណាទៀតហើយអ្នកទាំងអស់គ្នា
đây là bọc nhom rồi là vợt tiết hơi bài ruột miền ở vậy ấy thôi tiệt vặt so ở lớn nứng cọt cùng pông tại vơ sần anh sầm rạp đặt bằng uột nở mà đây ní cứ phía trán cái prao sần anh cà phê cầm oi tật đã tật ấy chỗ đó bên này dựng bao có nè cứ bài nắng kinh tế bên này dựng bao bằng uột đã sần anh chơi cứ tha pe để dương lang nấu nướng cướp bằng uống miên tầng o ọt tầm muối gì nè ọt tầm muối nè ọt đằng đáy cái plate chưa có dạng mấy chứ hay bận tục nướng cứ chia bận tục tật chẳng hai về chăm bạch ná để phụ dương từ miên sần ảnh nhé làm bây dương bằng chấm hó làm bây ấy nguột cái xay nguột ấy chẳng á chẳng hay tinh bật đá máu phở mơ đào cherry được bao nhiêu mẹ lại bàn muối cà lần chết thấtแต่แล้วพลายจอบแต่มวยนำดำบงพวกยังสมานแต่บ้านเจริญแต่พวกเคยกาไปเจริญเนาะเป็นแต่แล้วเคยไม่เจริญนั่นเนี่ยจังให้เป็นน่าพอดระดับนี้คือพวกยังไอ้ดำรำบานดำพลายเชอร์ในจำนวนนี้คือเมียนใบดำแต่ดำนี่มวยสัตว์เมียนจรานปูจรานประเภทให้ประเดี๋ยวกดทางแล้วซ้อมมากระไรเตี้ยเนี่ยตรงเนี้ยก็ถ้าด่ามาดำเตี้ยเตอร์แต่ในตอนสำหรับเจ็ดได้ทาเจ็ดดาวมาไว้ยำถักอ้อห้อยชกแทนเตี้ยได้ทายังเมียนกรบกรอนได้ต่างกุยนักเคยเตอร์โอ้จังละไทยมันนี่เตี้ยได้ไทยมันนึกเตี้ยได้วันนี้มันติ๊กยมเคยไอ้เก๋ด้วย alert notification แต่หากได้ทายมทลอบรุ่นเนอปีมนเนาะเนอตีกรองเซงเนี่ยแต่ได้พวกยังลวกมนหนึ่งมูเมาตีกรองนี้ฮะคือมันจ่านั้นมันจ่าในติงปีขยมนั้นคือกิดะลวกไปไงจังให้เมียในทาเมื่อกิติงขนมคายดอบชนำปีปอนดอมเปิลบานปีชน้ำกิดะลวกวิ่งไข่ลวกวิ่งดะจะในดอบเมินดำไหลเวียปันไตมาดังทาไปได้ลวกนัดคือลวกขนมดำไหลมาในรวยในตีกรองอกเล่นนั้นคือเพียชร้านเนี่ยได้ติงนั้นคือเกิดดังไฟอ่ะคือทายังลวกขนมดำไหลนิ่งจังไฟดับไปกิจับร้อมคือเมียนมันนึกมองจิตร้านดำไปมาเมื่อแต่ดังเต๋อให้คือน้อมเครียดดังไฟเคลียจังให้ยังจะเนี่ยลวกยังเมียนสัตว์เรือทายังจังอ้อยแต่นั้นเต๋อเนี่ยนาเกเนี่ยดำไหลขบัวหรือก็เนี่ยได้ทาเมียนวิธากรุซาหรือก็สนมเรื่องไอ้ได้ยังจับร้อมไอ้จังอ่ะโปรเนี่ยคลาไปกิติงเตะคือกิตังแต่ปดอลวิธาเจียสมบัติมวยสนาวแต่อ้อยเนี่ยลวกทั้งเนี่ยคูนาแต่ลวกไอ้ขยมเตอร์โปรไอ้ขยมวิธาเมียนโกนปันแน่เรียนโซนปันแน่ไอ้จังอ่ะแต่ตีบัมพอดคือสไลด์แต่เลยเนี่ยลวกไอ้ทายังจังลวกไอ้เนี่ยนาเกคือเตะนั่งยังใหญ่ปีเตะปีม้วนนะเตะนั่นคือขยมติงเมาส์การชนำปีปอนดับบุญให้การนั่งตีซาเวียนเอาทูทลายเย่เพราะไอ้สติกิจวิตมแต่จับประดามลายไปเยอะมันต่อปีสติกิจเวียดดาบอะมันจะให้ขยมติงบ้านขนมน้ำไหลเท่าเกตามแบบไพ่ปรำเมินนี่ให้เดี๋ยวไปให้ขยมกันเอาบ้านเมื่อปีปอนดับบุญเตอปีปอนดับเปิลจังให้บ้านใบชนำได้
ដល់ពេលក្រោយមក3ឆ្នាំហ្នឹងទៅទីផ្សារក៏បានក្រាន់បើហើយខ្ញុំក៏ដាក់លក់វិញដល់ខ្ញុំដាក់លក់វិញខ្ញុំដាក់ក្នុងតម្លៃ399000ហើយដូចខ្ញុំថាអញ្ចឹងគឺទីផ្សារផ្ទះនៅតំបន់ហ្នឹងពេលណាយើងលក់មានការដេញថ្លៃអញ្ចឹងហើយផ្ទះហ្នឹងពេលដែលលក់ដាច់គឺបាន460,000ដែរប៉ុន្តែ460,000ហ្នឹងគឺយើងដូចថាយើងកាត់ទៅឲ្យថ្លៃជេរខ្លះទៅណាហើយនឹងមួយទៀតយើងចំណាយលើអ្វីដែលយើងចង់ជួសជុលឬក៏ចង់លម្អតុបតែងអីចឹងតាមតែយើងយល់ឃើញតាមតែយើងចង់បានចឹងហើយផ្ទះហ្នឹងពេលដែលខ្ញុំលក់វាក្នុងឆ្នាំ2017គឺបានក្នុងតម្លៃ460,000ហើយឥឡូវអ្នកដែលទិញបន្តពីខ្ញុំហ្នឹងដូចខ្ញុំថាចឹងគឺគេនៅបាន2ឆ្នាំជាងហ្នឹងគឺគេដាក់លក់វិញក្នុងតម្លៃ499,000ហើយចាំមើលបើសិនជាគេចាប់អារម្មណ៍ច្រើនហើយគេដេញថ្លៃច្រើនមិនដឹងថាលក់ដាច់ប៉ុណ្ណាទេនឹងហើយវីដេអូវគ្គនេះគឺមានតែប៉ុណ្្នឹងទេដូច្នេះហើយខ្ញុំសូមអរគុណមិត្តភក្តិទាំងអស់គ្នាដែលបានតាមដានទស្សនា vlog របស់ខ្ញុំរៀងរហូតមកអញ្ចឹងយើងចាំជួបគ្នានៅវគ្គបន្តទៀតអូខេអរគុណសុខសប្បាយទាំងអស់គ្នាណាបាយបាយ